តម្លៃមាសនៅតែត្រូវបានជួញដូរនៅក្នុងកម្រិតទាបសន្ទុះប្រាក់ដុល្លារអាមេរិកបានហក់ឡើងជុំវិញកម្រិត 100.9 នៅថ្ងៃនេះដោយនៅតែស្ថិតនៅជិតកម្រិតខ្លាំងបំផុតរបស់ខ្លួនចាប់តាំងពីខែឧសភាឆ្នាំ2025មករបាយការណ៍បានបង្ហាញថាទីក្រុង Washington និងទីក្រុងតេអេរ៉ង់បានព្រមព្រៀងគ្នាលើផែនការនិងកិច្ចព្រមព្រៀងចុងក្រោយនៅក្នុងរយៈពេល60ថ្ងៃដោយបានបន្ធូរបន្ថយការព្រួយបារម្ភបន្ទាប់ពីភាគីទាំងពីរបានផ្លាស់ប្ដូរការគម្រាមកំហែងថ្មីៗដែលតាក់ទងនឹងចំនួននៅក្នុងប្រទេសលីបង់អ្នកចូលរួមនៅក្នុងទីផ្សារទាំងអស់ឥឡូវនេះកំពុងតែផ្ដោតលើការចេញផ្សាយសន្ទុះតម្លៃ PCE របស់សហរដ្ឋអាមេរិកនៅសប្តាហ៍នេះអ្នកធ្វើគោលនយោបាយចំនួន9នាក់ក្នុងចំណោម19នាក់ឥឡូវនេះរំពឹងថានឹងមានការដំឡើងអត្រាការប្រាក់យ៉ាងហោចណាស់មួយដងមុនដំណាច់ឆ្នាំនេះដោយទីផ្សារក៏កំពុងតែកំណត់តម្លៃឱកាសកាន់តែខ្លាំងឡើងនៅក្នុងការដំឡើងអត្រាការប្រាក់ដែលអាចនឹងកើតមានឡើងនៅដើមខែកញ្ញានេះករណីមួយផ្សេងទៀតពាណិជ្ជករបាននឹងកំពុងតែបន្តការតាមដានយ៉ាងយកចិត្តទុកដាក់ចំពោះរូបិយប័ណ្ណយេនចំពេលមានការព្រួយបារម្ភអំពីការធ្វើអន្តរាគមន៍រូបិយប័ណ្ណយេននេះមានការកើនឡើងខណៈដែលតម្លៃប្រាក់យេនមានការធ្លាក់ចុះទាបដែលនេះបានជំរុញឲ្យសន្ទុះប្រាក់ដុល្លារមានការហក់ឡើងខ្ពស់និងជំរុញឲ្យតម្លៃមាសមានការធ្លាក់ទាបនៅក្នុងក្រោមកម្រិត $4,125 នៅក្នុងមួយអោនកាលពីសប្តាហ៍កន្លងទៅគួររំលឹកផងដែរថាកម្រិតខ្ពស់បំផុតប្រចាំសប្តាហ៍មុនគឺនៅលើកម្រិត $4,380 ក្នុងមួយអោននិងទាបបំផុតនៅក្រោមកម្រិត $4,125 នៅក្នុងមួយអោនហើយតម្លៃដែលកំពុងតែ consolidate គឺនៅក្រោមកម្រិត $4,200 យោងការវិភាគ Fibonacci retracement តម្លៃមាសបានធ្វើ correction មកដល់កម្រិត 1/3 ដែលស្មើនឹងតម្លៃក្រោម $4,200 ហើយតម្លៃ 2/3 គឺនៅកម្រិតក្រោម $4,290 ឯចំណែក RSI ក៏នៅតែបញ្ជាក់ថា bullish momentum គឺអាចនឹងនៅតែមានគឺនៅលើកម្រិត50សម្រាប់ candlestick ដែលយើង view ជា daily និង weekly គឺបានលេចចេញជារូបរាងនៅ candlestick Haramic ដែលបង្ហាញជាសញ្ញា bullish Haramicដូច្នេះប្រសិនបើនៅក្នុងថ្ងៃនេះ candlestick day 1 របស់យើងដែលជា candlestick ទី3ត្រូវបានបិទជាលក្ខណៈ bullish នោះយើងនឹង confirm ថា bullish in control កម្រិត bullish ផ្នែកខាងលើនៅកម្រិត 42.07 42.50 និងកម្រិតចុងក្រោយ 2/3 គឺនៅ 42.90 ប្រសិនបើ 2/3 42.90 នេះត្រូវបានបែកនោះយើងនឹងរំពឹងនៅ level ដែលជាចំណុច weekly high កាលពីសប្តាហ៍មុននៅ 43.8 ចំណែកផ្នែកខាងក្រោមគឺ bearish យើងរំពឹងនៅកម្រិត 41.70 41.30 និង 41.00 ប្រសិនបើជាតម្លៃ 41.00 នេះត្រូវបានបែកនោះយើងនឹងរំពឹងនៅ level ចុងក្រោយគឺនៅកម្រិតក្រោម 40.30